បាទសូមគោរពនិងជំរាបសួរប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមដកស្រង់យកអត្ថបទសារព័ត៌មានមួយទីបំផុត Google ស្នើសុំឲ្យអាមេរិកពិចារណាឡើងវិញនិងដកបំរាមពី Huawei ពីព្រោះតែមូលហេតុធំៗមួយចំនួនបាទចង់ដឹងថាតើមូលហេតុអ្វីខ្លះដែល Google ស្នើសុំទៅអាមេរិកសូមតាមដានស្ដាប់នៅអត្ថបទសារព័ត៌មានពិសារទាំងអស់គ្នាក្រុមហ៊ុនបច្ចេកវិទ្យាលំដាប់កំពូលរបស់អាមេរិក Googleបានប្រមានថាប្រសិនបើរដ្ឋាភិបាលលោក Donald Trump ពិតជានឹងអនុវត្តការដាក់បំរាមពាណិជ្ជកម្មលើក្រុមហ៊ុនចិន Huawei មែននោះសហរដ្ឋអាមេរិកនឹងត្រូវប្រឈមហានិភ័យផ្នែកសន្តិសុខជាតិនេះបើតាមសេចក្តីរាយការណ៍របស់ព័ត៌មាន Financial Times ដកស្រង់នារសៀលថ្ងៃសុក្រទី7ខែមិថុនាឆ្នាំ2019នេះបន្ទាប់ពីរដ្ឋាភិបាលអាមេរិកបានប្រកាសដាក់បំរាមពាណិជ្ជកម្មលើក្រុមហ៊ុន Huawei កាលពីខែឧសភាក្រុមហ៊ុន Google ក៏បានសម្រេចដាក់កំហិតលើ Huawei ជុំវិញការប្រើប្រាស់ប្រព័ន្ធប្រតិបត្តិការ Android របស់ Google អ្នកជំនាញផ្នែកបច្ចេកវិទ្យាបានមើលឃើញថាទោះបីជាការដាក់បំរាមរបស់អាមេរិកប្រហែលអាចធ្វើឲ្យ Huawei ជួបបញ្ហាខ្លះក្នុងរយៈពេលខ្លីក៏ដោយនៅថ្ងៃខាងមុខវានឹងជំរុញឲ្យក្រុមហ៊ុន Huaweiព្រមទាំងក្រុមហ៊ុនបច្ចេកវិទ្យាចិនដទៃៗទៀតក្លាយជាក្រុមហ៊ុនដ៏រឹងមាំដែលអាចបង្កើតបច្ចេកវិទ្យាដោយខ្លួនឯងសុទ្ធសាធមិនបាច់ពឹងប្រទេសដទៃប្រការនេះនឹងធ្វើឲ្យក្រុមហ៊ុនធំៗរបស់អាមេរិកដូចជា Google ជាដើមធ្លាក់ចុះខ្សោយឥទ្ធិពលនៅលើឆាកអន្តរជាតិបើយើងមើលឲ្យវែងឆ្ងាយទៅបើតាមសេចក្តីរាយការណ៍ខាងលើក្រុមហ៊ុន Google មានក្តីព្រួយបារម្ភជាចម្បងថាក្រុមហ៊ុននឹងលែងត្រូវបានអនុញ្ញាតឲ្យផ្ដល់ការអាប់ដេតដល់ប្រព័ន្ធប្រតិបត្តិការ Android របស់ខ្លួននៅលើ smartphone របស់ក្រុមហ៊ុន Huawei តទៅទៀតវានឹងបង្ខំឲ្យ Huawei បង្កើតប្រព័ន្ធប្រតិបត្តិការ Android ដែលជា version របស់ Huawei ផ្ទាល់ Google បានអះអាងថា Android ដែលត្រូវតែកែប្រែហើយរួចយកទៅដំណើរការលើ smartphone របស់ Huawei នឹងងាយប្រឈមការចូលលុកលុយតាមផ្នែកព័ត៌មានវិទ្យា hacker យោងតាមសារព័ត៌មាន Financial Times ក្រុមហ៊ុន Google កំពុងតែព្យាយាមបញ្ចុះបញ្ចូលឲ្យក្រុមហ៊ុនយក្សនេះនៅតែទទួលការលើកលែងក្រោមបំរាមពាណិជ្ជកម្មរបស់រដ្ឋាភិបាលអាមេរិកដើម្បីអាចបន្តទំនាក់ទំនងរកស៊ីជាមួយក្រុមហ៊ុន Huawei តកតងទៅនឹងប្រព័ន្ធប្រតិបត្តិការ OS នេះក្រុមហ៊ុន Huawei ត្រូវគេរាយការណ៍ថាបានសំងំត្រៀមរៀបចំខ្លួនដើម្បីបង្កើតប្រព័ន្ធប្រតិបត្តិការផ្ទាល់ខ្លួនជាច្រើនឆ្នាំមកហើយសម្រាប់ប្រើលើកុំព្យូទ័រ smartphone និង tablet ជាដើមដែលអាចនឹងលេចចេញនៅខែកញ្ញាឆ្នាំ2019ដោយមិនពឹងអាស្រ័យលើកម្មវិធី Microsoft និង Android ដែលជាកម្មសិទ្ធិផ្ដាច់មុខរបស់អាមេរិកតទៅទៀតឡើយបាទសូមជួបនៅអត្ថបទសារព័ត៌មានតាមដំណើរសិនសូមបងប្អូនជួយចុច Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗជាច្រើនទៀតបាទសូមអរគុណសូមគោរពលា